ថ្ងៃនេះយើងមកសិក្សាបន្តទៀតតកតងមេរៀនភុធាដដែលហើយនៅក្នុងចំណុចទី3បាទចំណុចទី3នេះគឺតកតងនឹងការពន្លាតការ៉េទ្វេធាបាទអញ្ចឹងរូបមន្តពន្លាតការ៉េទ្វេធានេះបាទមានឥឡូវលោកគ្រូលើកយកមករៀនថ្ងៃនេះតកតងនឹងរូបមន្តទី1ពាក្យថាការ៉េទ្វេធាមានន័យថាជាកន្សោមដែលមាន2តួហើយចំនួន2តួនោះទាំងអស់លើកជាការ៉េអញ្ចឹងទ្វេទ្វេនេះមានន័យថា2ទ្វេធាមានន័យថា2តួអញ្ចឹង a បូក b ទាំងអស់លើកជាការ៉េនេះឲ្យឈ្មោះថាការ៉េទ្វេធាអញ្ចឹងថ្ងៃនេះដើម្បីពន្លាតកន្សោមរបស់យើងយើងត្រូវប្រើរូបមន្ត a បូក b ទាំងអស់លើកជាការ៉េបាទអញ្ចឹង a បូក b ទាំងអស់លើកជាការ៉េនេះយើងអាចសរសេរបានពីរកតាដោយសារ a បូក b នេះចាត់ទុកជាគោលហើយ2នេះជានិស្សន្ន2អញ្ចឹងយើងអាចសរសេរបានពីរកតាគឺ a បូក b កតា a បូក b បាទអញ្ចឹងមានន័យថានេះជាកតានៃពុធាទី1នេះជាកតានៃពុធាទី2យើងយកគ្រប់តួនៃពុធាទី1គុណទៅនឹងគ្រប់តួនៃពុធាទី2បន្ទាប់មកយើងបង្រួមលទ្ធផលរបស់វាបាទទៅតាមតួឯកធាដែលជាឯកធាដូចគ្នាយើងបង្រួមគ្នាមកតួណាដែលមិនមែនជាឯកធាដូចគ្នាយើងរក្សាវានៅដដែលដោយសារយើងអាចបង្រួមបាទបង្រួមដោយបូកតួដែលជាឯកធាដូចគ្នាបាទឥឡូវយើងមើលការពន្លាតរូបមន្តយើងអ្នកគ្នា a គុណនឹង a យើងបាន a ការ៉េបន្ទាប់មកយើងយក a គុណជាមួយនឹងបូក b អញ្ចឹងបូកគុណបូកយើងបានបូកអញ្ចឹងយើងបាន ab បន្តមកយក a គុណគ្រប់តួនៃកតាទី2យើងយក b ម្ដងពីមុខ b នេះមានសញ្ញាបូកអញ្ចឹងបូកគុណនឹងបូកមាន b គុណនឹង a បាន ba ឬក៏ ab បាទអញ្ចឹងពីរហ្នឹងប្រមាណទីគុណមានលក្ខណៈត្រឡប់យើងអាចដាក់ ba ក៏បានឬ ab ក៏បានតមកយើងយកតួ b ដដែលហ្នឹងគុណទៅតួទី2ទៀតឲ្យអស់កតាទី2ទៀតអស់យើងយកបូកគុណបូកយើងបានបូកអញ្ចឹង b គុណ b យើងបាន b ការ៉េបន្តមកយើងសង្កេតឃើញថាកតានេះមាន2តួនេះមាន2តួក្រោយពីពន្លាតមកយើងបាន4តួយើងមើលតួចុងពីរនេះ a ការ៉េនិង b ការ៉េវាជាឯកធាខុសគ្នាហើយយើងមើលតួកដាលពីរនេះគឺ AB និង BA ឬក៏ AB នឹងតែមួយទេដោយសារតួពីរហ្នឹងជាឯកធាដូចគ្នាយើងបូកវាបញ្ចូលគ្នាបង្រួមបញ្ចូលគ្នាអានេះមានមេគុណ1នេះមានមេគុណ1ទាំងអស់មានមេគុណ2អញ្ចឹង2 AB អញ្ចឹងយើងបានរូបមន្តរបស់យើងគឺ a ការ៉េបូក2ដង AB បូក b ការ៉េក្រោយពីពន្លាតកន្សោម a បូក b ទាំងទៅការ៉េពាក្យថាពន្លាតកន្សោមមានន័យថាយើងបាទបំបែកកន្សោមដែលមានវងកញ្ចក់ហ្នឹងទៅជាតួដែលគ្មានវងកញ្ចក់បាទឥឡូវយើងអឺដើម្បីពលាតកន្សោមខាងក្រោមនេះយើងត្រូវចងចាំរូបមន្តរបស់យើងគឺរូបមន្តទី1នេះគឺ a បូក b ទាំងអស់លើជាការ៉េបាទអញ្ចឹងផ្ដុំ a បូក b ទាំងអស់លើជាការ៉េនេះជាតួដែលយើងត្រូវពន្លាតជាកន្សោមដែលយើងត្រូវពន្លាតបាទអញ្ចឹងដើម្បីពន្លាតកន្សោមហ្នឹងមានន័យថាយើងពន្លាវាឲ្យបាត់វងកញ្ចក់បានបែបនេះ a បូក b ទាំងអស់លើជាការ៉េស្មើនឹង a ការ៉េបូក2ដង ab បូក b ការ៉េបាទឥឡូវយើងបន្តទៅមើលលំហាត់ទាំងអស់គ្នាបាទយើងមើលលំហាត់មាន6តែលោកគ្រូយើងលើកយកមកតែពីរលំហាត់យកមកបាទសិក្សាថ្ងៃនេះលំហាត់ a របស់យើងគឺស្មើនឹងកតានៃ x បូក1ទាំងអស់លើកជាការ៉េអញ្ចឹងមានន័យថានេះជាការ៉េទ្វេធាហើយវាមាន x មួយតួមួយមួយតួទៀតទាំងអស់មាន2តួទាំងអស់លើកជាការ៉េឲ្យឈ្មោះថាការ៉េទ្វេធាអញ្ចឹងយើងក៏លេខទៅមើលរូបមន្តយើងខាងដើមដែលបានបន្លាតនេះយើងយកលំនាំតាមគំរូនៃរូបមន្តរបស់យើងយើងចាត់ទុក x នេះជាតួទី1ហើយមួយនេះជាតួទី2ឬក៏យើងប្រៀបធៀបទៅនឹងរូបមន្តរបស់យើងនេះតួ a នេះតួ b បាទជារូបមន្តរបស់យើងគឺស្មើនឹងពលាតបំបត្តិវងកញ្ចក់មក a ការ៉េបូក2ដង ab បូក b ការ៉េអញ្ចឹង x ជាតួ a អញ្ចឹង a លើកជាការ៉េអញ្ចឹង a ការ៉េបូក2ដងតួកដាលនេះត្រូវតែមានមេគុណ2តើយើងសង្កេតឃើញថាតើកតាណា a ហើយកតាណា b បាទអញ្ចឹង a ចាត់ទុកជាតួទី1 b ចាត់ទុកជាតួទី2អញ្ចឹង2ដង x នេះគឺស្មើនឹង a ហើយ1នេះគឺស្មើនឹង b តួបាទចុងក្រោយបូក b ការ៉េអញ្ចឹងមានន័យថា b របស់យើងស្មើ1អញ្ចឹង1លើកជាការ៉េបាទ x ទាំងអស់ស្វ័យគុណ2យើងបាន x ការ៉េ2គុណនឹង x គុណនឹង1យើងបាន 2x ហើយ1ការ៉េគឺស្មើនឹង1ដូចនេះកន្សោម x បូក1ទាំងអស់លើកជាការ៉េក្រោយពីពន្លាតបំបត្តិវងកញ្ចក់មកយើងឃើញថាវាបាន x ការ៉េបូក 2x បូក1បាទឥឡូវយើងបញ្ចប់លំហាត់មួយហើយយើងចូលទៅលំហាត់ b បន្តទៀត b ស្មើនឹងកតានៃ x បូក3ទាំងអស់លើកជាការ៉េបាទនេះឈ្មោះថាការ៉េទ្វេធាដោយសារក្នុងវងកញ្ចក់នេះមាន x មួយតួ3មួយតួអញ្ចឹងទាំងអស់លើកជាការ៉េអានេះទ្វេធាពីរតួហើយលើកជាការ៉េអញ្ចឹងឲ្យឈ្មោះថាការ៉េទ្វេធាអញ្ចឹងវាចូលរូបមន្តរបស់យើងគឺ a បូក b ទាំងអស់លើកជាការ៉េគឺស្មើនឹង a ការ៉េ x ស្មើនឹង a បាទបាន x លើកជាការ៉េបូក2ដង a b បាទអញ្ចឹង a ស្មើនឹង x b ស្មើនឹង3បូកឲ្យ b ការ៉េ b ការ៉េយើងយក3លើកជាការ៉េអញ្ចឹង x ទាំងអស់ស្វ័យគុណ2បាន x ការ៉េ2គុណនឹង3ស្មើ6 6គុណនឹង x បាន 6x ហើយ3លើកជាការ៉េវាស្មើនឹង3គុណនឹង3វាស្មើនឹង5 9បាទអញ្ចឹងចម្លើយ b របស់យើងគឺស្មើនឹង x ការ៉េបូក 6x បូក9ដោយសារកន្សោមនេះវាជាឯកធាខុសៗគ្នាអញ្ចឹងយើងមិនអាចបង្រួមវាបានទេយើងទុកវាប៉ុណ្ណឹងបាទអញ្ចឹងអូនទៅមើលលំហាត់ C D E ហើយនិង F នេះអូនអាចរៀនធ្វើទាំងគ្នាដោយយើងពន្លាតតាមរូបមន្តយើងខាងលើនេះបាទគឺ a បូក b ទាំងអស់លើកជាការ៉េស្មើនឹង a ការ៉េបូក2ដង ab បូក b ការ៉េ។